ីដាក់លេខលេខ2មិនអាចប្រាក់បានទៅកីឡាករលោកសំណាមកពីក្រសួងសហត្រីរីឯកីឡាករលេខ1មិនអាចមានបានទៅកីឡាកររីកូនីមកពីក្រសួងកម្ពុជាជាពិធីបំពេញមេដាយជូនដល់គណៈកោជិះពីរបស់យើងនាពេលនេះនេះខ្ញុំមានកិត្តិយសគណៈកម្មការពីមេដាយប្រាក់បានទៅគណៈកោភូមិបរាងក្រសួងកម្ពុជានិងគណៈកម្មការមួយមេដាយមានបានទៅគណៈកោបេលឿនមកពីក្រសួងអាទេជាពិធីបំពេញមេដាយជូនដល់គណៈកោជិះពីរបស់យើងនាពេលនេះនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញតំណាងប្រតិភូគណៈខេត្តសំទីវិជ័យរាយចំណាត់ថ្នាក់លេខ1មេដាយមាសបានទៅកីឡាករខួនលាក់កូស៊ីនមកខេត្តខារីចា៎ពិធីបំពេញមេដាយជូនដល់កីឡាករជ័យលាភីរបស់យើងនៅនេះមកខេត្តខារីជ័យរាយចំណាត់ថ្នាក់លេខ1មេដាយមាសបានទៅកីឡាករនេះនៅស្រីបើនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមនិធិរុងអនុប្រធានសហព័ន្ធកីឡាប្រដាល់គុកខ្មែរចា៎សូមឯកឧត្តមនិធិ
ចាប់ពីទីបំពេញមេដាយជូនដល់កីឡាករជ័យលាភីរបស់យើងនៅពេលនេះនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញលោកអង្ការស្រីចន្ទថងអនុប្រធានកិត្តិយសសាខាកីឡាប្រដាល់ជាតិខ្មែរចាសសូមអញ្ជើញលោកអង្ការតាមកិត្តិយសបំពេញមេដាយដល់កីឡាករជ័យលាភីរបស់យើងជ័យចំណាត់ថ្នាក់លេខ3ស្ទួនបានតែកីឡាករស្ទួនស្រីហើយព្រៃវែងចំណាត់ថ្នាក់លេខ2មេដាយប្រាក់បានតែកីឡាករផេសុខបញ្ញាមកពីក្រសួងមហាផ្ទៃរីឯចំណាត់ថ្នាក់លេខ1មេដាយមាសបានតែកីឡាករគ្រប់កម្រៀងក្រសួងកម្ពុជាចា៎ពិធីបំពេញមេដាយជូនដល់កីឡាករជ័យលាភីរបស់យើងនៅពេលនេះនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញតំណាងប្រតិភូកីឡាក្រសួងNick, show me a good news, so I'm going to enjoy it. I'm going to put the pool, get out of the pool, get out of the pool, get out of the pool.